អញ្ចឹងមិនសំដៅដល់តែតួសតិទេតែក្នុងមហាសតិប្បដ្ឋានសូត្រសំដែងយកតែតួសតិទេជាមហាសតិប្បដ្ឋានជាសតិប្បដ្ឋានចឹងបានលោកសំដែងអ៊ីតិមិធៈអធិបេតាំងសតិនេះឯងសំដៅដល់ក្នុងមហាសតិប្បដ្ឋានសូត្រនេះនឹងក្នុងមហាសតិប្បដ្ឋានសូត្រតួសតិតែប៉ុណ្ណោះអត់និយាយអារម្មណ៍តែសមុទយសូត្រប្រព្រឹត្តទៅជាមួយអារម្មណ៍ទាំងអារម្មណ៍ទាំងតួសតិសារមណៈអញ្ចឹងអត់បានបញ្ជាក់ថាសមុទយសូត្រនេះអារម្មណ៍របស់សមុនឹងសំដែងនៅមហាសតិប្បដ្ឋានសូត្រវេទនានុបស្សនាសតិប្បដ្ឋានបន្ទាប់ពីកាយានុបស្សនាសតិប្បដ្ឋានដែលបានសម្ដែងទៅហើយដើម្បីប្រយោជន៍ជាពន្លឺដល់អ្នកសិក្សានិងប្រយោគវិចរអ្នកបដិបត្តិទាំងឡាយពាក្យពោលអធិប្បាយទាំងឡាយតទៅជាពាក្យដែលមានមកក្នុងគម្ពីរដីកាអត្ថកថាទាំងឡាយមិនមែនជាអត្តនោមតិខ្លួនឯងទេសូមពុទ្ធបរិស័ទបើកចិត្តស្ដាប់ដោយយោនិសោមនសិការៈមុននឹងចូលដល់វេទនានុបស្សនាសតិប្បដ្ឋានសូមអធិប្បាយសរុបសេចក្តីបន្ថែមក្នុងកាយានុបស្សនាសតិប្បដ្ឋានពីវគ្គមុនព្រោះសេចក្តីមិនតាន់បានអស់ស្រួលបួលសតិប្បដ្ឋាននេះខ្មែរយើងហៅសតិប្បដ្ឋានបជាងបទៅច្បាប់ឆាត់នោះហៅសតិប្បដ្ឋានសតិប្បដ្ឋានអត់តម្រួតជាងបទេប្រើបានទាំងពីរសតិប្បដ្ឋានសតិប្បដ្ឋាននៃរបស់សតិប្បដ្ឋានមាន3យ៉ាងដោយពោលមកហើយពីក្លឹបមុនទី1អារម្មណ៍របស់សតិសតិគោចរៈសតិគោចរៈនេះអារម្មណ៍របស់សតិឬយើងប្រែថាទាំងសតិទាំងអារម្មណ៍អញ្ចឹងក៏បានដោយលោកលើកសមុទយសូត្រសេចក្តីក្នុងសមុទយសូត្រគឺសតិគោចរៈប្រែថាអារម្មណ៍របស់សតិសមុទយសូត្រនេះពោលមកហើយពីខាងដើមមួយចំនួនពោលបន្ថែមបន្តិចទៀតបើយើងកាន់យកសេចក្តីរបស់បច្ច័យបច្ច័យគឺហេតុដោយព្រះអង្គសម្ដែងអាហារហ្នឹងការកើតឡើងនៃអាហារជាការកើតឡើងនៃរូបការរលត់ទៅនៃអាហារជាការរលត់ទៅនៃរូបការកើតឡើងនៃវេទនាជាការកើតឡើងការកើតឡើងនៃភាសៈភាសៈសមុទយៈការកើតឡើងនៃភាសៈជាការកើតឡើងនៃវេទនាភាសៈអដ្ឋង្គមៈការអស់ទៅនៃភាសៈជាការរលត់ទៅនៃវេទនាការកើតឡើងនៃនាមរូបជាការជាបច្ច័យជាការកើតឡើងនៃចិត្តការរលត់ទៅនៃនាមរូបជាការរលត់ទៅនៃចិត្តការកើតឡើងនៃមនសិការៈជាការកើតឡើងនៃធម៌នៃធម្មៈការរលត់ទៅនៃមនសិការៈជាការរលត់ទៅនៃធម្មៈបើយើងកាន់យកសេចក្តីនៃបច្ច័យយើងឃើញថាអាហារដែលជាកវលង្ការអាហារក្តីភាសៈក្តីនាមរូបក្តីមនសិការៈក្តីគឺជាបរមត្តនេះសេចក្តីរបស់បច្ច័យប៉ុន្តែព្រះអង្គឲ្យមើលហេតុជាដែនកើតនៃធម៌គឺបច្ច័យនេះវាជាដែនកើតនៃរូបវេទនាចិត្តហើយនឹងធម៌រូបវេទនាចិត្តហើយនឹងធម៌នេះវាកើតពីបច្ច័យវាជាផលរបស់បច្ច័យយើងមើលបច្ច័យវាជាបរមត្តវាចូលក្នុងបទសមុទយធម្មានុបស្សីវាវិយធម្មានុបស្សីវាសមុទយវិយធម្មានុបស្សីវាតាំងពីអនាបានបពៈទៅដែលជាបទកណ្ដាលប្រយោគកណ្ដាលប្រយោគដែលឡើងកាន់វិបស្សនាញាណតាំងពីនាមរូបបរិឆេទញាណឧទយបយញាណជាដើមឡើងទៅហើយវាជាវិបស្សនាសុទ្ធវាមានបរមត្តជាអារម្មណ៍ចាប់ប្រយោគគ្នាឲ្យបានរវាងសមុទយសូត្រនិងមហាសតិប្បដ្ឋានសូត្រតែបើយើងចាប់យើងទៅមើលនៅផលរបស់បច្ច័យធម៌ដែលជាផលរបស់បច្ច័យគឺកាយវេទនាចិត្តធម៌និងសមុទយសូត្រកាយក្នុងទីនេះបានដល់រូបបានដល់កាយេកាយានុបស្សីនឹងឯងដូច្នេះវាចូលក្នុងកាយានុបស្សនាសតិប្បដ្ឋានកាយទី1នេះហើយទៅចែកនៅក្នុងមហាសតិប្បដ្ឋានចេញមកវិញកាយនឹង14បពៈពីអានាបានបពៈមកវិញដដែលនឹងអានាបានបពៈសមថៈនាំមុខបញ្ញត្តិខាងដើមដដែលនឹងឯងឃើញទេព្រោះសមុទយសូត្រជាសូត្រតូចរួមបញ្ចូលក្នុងមហាសតិប្បដ្ឋានសូត្របានតាំងពីសមុទយធម្មាមកអត់បានតាំងពីបទដើមទេវាជាប្រសូតតូចឡើងការវិបស្សនាដូច្នេះកុំទៅឆ្ងល់យល់មហាសតិប្បដ្ឋានសូត្រយល់សូត្រដទៃមិនយល់មហាសតិប្បដ្ឋានសូត្រយល់ទៅសូត្រដទៃអាចខ្ទាស់គ្នានេះបញ្ជាក់ថែមថាកុំកាន់យកតែសមុទយសូត្រហើយទៅគិតថាបរមត្តតែម្យ៉ាងថាកថាក្នុងសមុទយសូត្របញ្ជាក់សារមណាអ៊ីម៉ាស្មឹង សុតេសារមណៈសតិប្បដ្ឋានាកថិតាសតិប្បដ្ឋានដែលប្រព្រឹត្តទៅជាមួយអារម្មណ៍សារមណៈវាប្រព្រឹត្តទៅជាមួយអារម្មណ៍នឹងព្រះអង្គសម្ដែងក្នុងព្រះសូត្រនេះចង់បញ្ជាក់ថាសតិដែលវាប្រព្រឹត្តទៅជាមួយអារម្មណ៍ទាំង4កាយវេទនាចិត្តធัวអញ្ចឹងក្នុងសុពុតិយសូត្រមានកាយវេទនាចិត្តធัวដែលជាផលរបស់បច្ច័យផលរបស់អាហារផលរបស់ភាសៈនាមរូបនិងមនសិការៈកាយវេទនាចិត្តធัวដែលសតិប្រព្រឹត្តទៅក្នុងនឹងទាំងរូបទាំងអារម្មណ៍ទាំងតួសតិម្ដងទៀតទាំងតួសតិទាំងអារម្មណ៍របស់សតិអញ្ចឹងណាបានសតិគោចរោហ្នឹងទាំងសតិទាំងអារម្មណ៍របស់សតិកាយវេទនាចិត្តធัวឃើញសូត្រហ្នឹងសំដៅអញ្ចឹងបានសម្ដែងថាសារមណៈសតិប្បដ្ឋានាអារម្មណ៍កាយវេទនាចិត្តធัวក្នុងនឹងសង្ខេបអញ្ចឹងតែចង់មើលកាយពិស្ដាមកមើលមហាសតិប្បដ្ឋានសូត្រ14បពៈដដែលចាប់ពីអានាបានបពៈមកដីកាសមុទយសូត្របញ្ជាក់មិញសារមណាតិអារមណៈលក្ខិតាសតិប្បដ្ឋានាកថិតាគឺព្រះអង្គសម្ដែងដល់សតិប្បដ្ឋានដែលចូលទៅកំណត់អារម្មណ៍អារមណៈលក្ខិតានេះដែលចូលទៅកំណត់អារម្មណ៍អ្នកសតិលក្ខណៈមិនបានសម្ដែងដល់លក្ខណៈរបស់សតិតែម្យ៉ាងទេមិនមែនសម្ដែងដល់តួសតិតែប៉ុណ្្នឹងទេចង់បញ្ជាក់អញ្ចឹងសតិប្បដ្ឋានសូត្រនេះសម្ដែងទាំងអារម្មណ៍របស់សតិទាំងតួសតិគួបគូគ្នាទៅជាសតិគោចរោអញ្ចឹងមិនសំដៅដល់តែតួសតិទេតែក្នុងមហាសតិប្បដ្ឋានសូត្រសម្ដែងយកតែតួសតិទេជាមហាសតិប្បដ្ឋានជាសតិប្បដ្ឋានចឹងបានលោកសម្ដែងអ៊ិតិមិធៈអធិបេតាំងសតិនេះឯងសំដៅដល់ក្នុងមហាសតិប្បដ្ឋានសូត្រនេះនឹងក្នុងមហាសតិប្បដ្ឋានសូត្រតួសតិតែប៉ុណ្ណោះអត់និយាយអារម្មណ៍តែសមុទយសូត្រប្រព្រឹត្តទៅជាមួយអារម្មណ៍ទាំងអារម្មណ៍ទាំងតួសតិសារមណៈអញ្ចឹងអត់បានបញ្ជាក់ថាសមុទយសូត្រនេះអារម្មណ៍របស់សមុអារម្មណ៍ក្នុងសមុទយសូត្រជាបរមត្តតែម្យ៉ាងអត់បានសម្ដែងថាកថាដីកាពុទ្ធដីកាអត់សម្ដែងនេះកុំអាងកន្លែងហ្នឹងហើយយកមកពោលថាបរមត្តតែម្យ៉ាងអត់ត្រូវដោយពោលវែកញែកមកអញ្ចឹងបើមើលបច្ច័យជាបរមត្តតែបើមើលអារម្មណ៍របស់សតិប្បដ្ឋាននៅក្នុងសមុទយសូត្រកាយណារូបហ្នឹងគឺកាយវេទនាចិត្តធម៌ដដែលហើយមកមើលកាយហ្នឹងក្នុងកាយានុបស្សនាសតិប្បដ្ឋាន14បពៈចាប់ពីអានាបានបពៈមកវិញដដែលបញ្ញត្តិបរមត្តទាំងពីរចង់បញ្ជាក់អញ្ចឹងវាមានទាំងបញ្ញត្តិទាំងបរមត្តសតិប្បដ្ឋានហ្នឹងទៅមើលអត្ថកថាដីកាអត់បញ្ជាក់បរមត្តតែម្យ៉ាងទេគម្ពីរអត់បញ្ជាក់នេះសមុទយសូត្រនៅក្នុងមហាសតិប្បដ្ឋានសូត្រនេះសំដៅយកតែតួសតិទេបថាតិតិបដ្ឋានំតួសតិដែលចូលទៅតាមមមឧបថាតិដែលចូលទៅតាមតាំងមមអោកន្តត្វាឈានចុះបខនកន្តត្វាស្ទុះទៅអោតរិទ្វាឈានចុះទៅបដ្ឋរិទ្វាគ្របដណ្ដប់ប្រវត្តិតិប្រព្រឹត្តទៅនឹងលោកអធិប្បាយចង់អធិប្បាយថាសតិនិងឧបដ្ឋានៈនេះឧបដ្ឋឧបដ្ឋាតិការចូលទៅតាំងមមហើយលោកអធិប្បាយស័ព្ទឧបឬបៈនឹងបញ្ជាក់ទៅទៀតគឺបខន្តថាវាស្ទុះទៅក្នុងអារម្មណ៍នីមួយនីមួយដែលប្រកបហើយវាបដ្ឋរិទ្វាវាមិនស្ទុះទៅធម្មតាវាគ្របដណ្ដប់អារម្មណ៍នឹងទៅដល់លក្ខណៈកិច្ចផលបន្តឋានរបស់វាច្បាស់លាស់ណាស់ហើយវាប្រព្រឹត្តទៅប្រវត្តិតិប្រវត្តិតិនេះរឿងរបស់សតិប្បដ្ឋានដែលជាតួសតិហ្នឹងនៅក្នុងបទកាយេកាយានុបស្សីកាយានុបស្សីការឃើញនៅកាយក្នុងកាយអាហ្នឹងកាយានុបស្សីនេះកាយ៉ាងអនុបស្សីឃើញនៅកាយហើយបានកាយេកាយានុបស្សីញែកជាកាយេកាយ៉ាងអនុបស្សីឃើញនៅកាយក្នុងកាយណាឬក៏កាយេកាយោអ៊ិតិអនុបស្សីដាក់អ៊ិតិមកវិញក៏បានទៅជាកាយានុបស្សីឃើញនៅកាយថាជាកាយអ៊ិតិណាឃើញនៅកាយទាំងឡាយថាជាកាយគឺឃើញនៅរូបទាំងឡាយថាជារូបនេះបទរបស់កាយានុបស្សីបញ្ជាក់ថែមសម្រាប់អ្នកចេះភាសាបាលីសតិនេះសំខាន់ណាស់ចោលសតិមិនបានទេសភាវធម៌ទាំងឡាយអញ្ចឹងបានលោកសម្ដែងសតិយាអារមណੰបរិកហេតវាភិក្ខុនោះកំណត់នៅអារម្មណ៍ដោយសតិបញ្ញាយៈអនុបស្សតិឃើញច្បាស់ដោយបញ្ញាដោយដៃឆ្វេងដៃស្ដាំកំណត់អារម្មណ៍ដោយសតិអភិលាបណៈលក្ខណៈវាអត់វង្វេងភ្លេចវាច្បាស់ក្នុងអារម្មណ៍ដោយបញ្ញាយៈអនុបស្សតិប្រចាក់អារម្មណ៍ប្រចាក់ដោយបញ្ញាធម្មសភាវៈបដិវេធៈលក្ខណៈជារឿងរបស់បញ្ញាវាទៅប្រចាក់លក្ខណៈតាមសភាវៈពិតនឹងឯងពីដៃឆ្វេងចាប់នៅស្រូវដៃស្ដាំកាត់នៅស្រូវដោយកណ្ដៀវអញ្ចឹងវាអាស្រ័យដៃឆ្វេងចាប់សិនបើអត់ដៃឆ្វេងចាប់ទេដៃស្ដាំវាកាត់ដោយកណ្ដៀវអត់កើតវាច្រូតអត់កើតស្រ័យដៃឆ្វេងនិងដៃស្ដាំនឹងវាទៅអញ្ចឹងនឹងមកលោកសំដែងនៅហេសតិវិរហេតសៈអនុបស្សនានិមៈអធិដែលឈ្មោះថាអនុបស្សនាដែលរបស់ព្រះ យោគាវចរដែលអត់មានសតិហ្នឹងអត់មានទេអនុបស្សនាកើតមិនកើតបើខ្វះសតិដីកាបញ្ជាក់ទៀតនហិកតិចេសតិរហេតាញាណប្រវត្តិអដ្ឋិ